សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាន់តែក្តុកក្តួលពេលឃើញពិធីបុណ្យខួបគម្រប់7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅប្រិយមិត្តជាច្រើនពិតជាបានជ្រាបរួចមកហើយកាលពីថ្ងៃទី28ខែមករាឆ្នាំ2019ដែលជាវេលាសោកសៅបំផុតបានកើតឡើងចំពោះគ្រួសាររបស់លោកខេមរៈស្រីមុនព្រោះសពរបស់ខេមរៈស្រីពៅត្រូវបានគេបូជារួចហើយនៅពេលរសៀលជាមួយការចូលរួមពីមហាជនទូទៅយ៉ាងច្រើនកុះករស្ទើរមិនគួរឲ្យជឿអ្នកខ្លះទៀតបានស្រក់ទឹកភ្នែកព្រោះហាក់មិនទាន់អស់អាល័យចំណែកការបូជាសពនេះបានធ្វើឡើងនៅវត្តសំរងអណ្ដែតនៅជិតផ្ទះរបស់លោកខេមរៈស្រីមុនតែម្ដងងាកមកមើលទៅទៅភាពក្នុងថ្ងៃនេះម្ដងរឹតតែស្រណោះដល់ស្រីពៅព្រោះថ្ងៃនេះគឺជាថ្ងៃគម្រប់ខួប7ថ្ងៃដើម្បីឧទ្ទិសកុសលជូនវិញ្ញាណខន្ធខេមរៈស្រីពៅជាមួយការចូលរួមពីភ្ញៀវកិត្តិយសជាច្រើនអ្នកលាយឡំទឹកមុខដល់ស្រពាប់ស្រពោនដោយក្តីនឹកអាឡោះអាឡ័យមិនទាន់បាត់នៅឡើយហើយនៅក្នុងថ្ងៃនេះក៏បានឃើញមានពិធីលើកធាតុដាក់កោដ្ឋផងដែរដែលមើលទៅកាន់តែក្តុកក្តួលអារម្មណ៍ថែមទៀតចានេះគឺជាទិដ្ឋភាពនៃពិធីបុណ្យរបស់កញ្ញាខេមរៈស្រីពៅដែលប្រព្រឹត្តឡើងនៅថ្ងៃនេះតែម្ដងក្នុងរូបភាពទាំងអស់នេះយើងឃើញថាក្នុងភ្ញៀវកិត្តិយសទាំងអស់ជាពិសេសសាច់ញាតិបងប្អូនរបស់កញ្ញាផ្ទាល់សុទ្ធសឹងតែមានទឹកមុខស្រពាប់ស្រពោននៅនឹកអាឡោះអាឡ័យដល់ប្អូនស្រីក៏ដូចជាកូនស្រីជាទីស្រឡាញ់មិនអស់ចិត្តស្ទើរតែសោះពិតជាក្តុកក្តួលខ្លាំងមែនទែនសូមបីខ្ញុំគ្រាន់តែជាអ្នកគាំទ្ររបស់កញ្ញាពេលស្ដាប់បទចម្រៀងរបស់កញ្ញាគឺនាងខ្ញុំមានអារម្មណ៍ថានឹកទៅដល់កញ្ញាចោះទំរំតែសាច់ញាតិបងប្រុសបងស្រីឪពុកម្ដាយផ្ទាល់ពេលដែលឮចម្រៀងរបស់កូននោះមិនដឹងថាស្រក់ទឹកភ្នែកមកយ៉ាងណានោះទេចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា